បាទលោកអ្នកនាងប្រិយមិត្តជាទីមេត្រីយើងសង្កេតឃើញថារយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះអ្នកលេងបណ្ដាញសង្គម Facebook ក៏ដូចជា TikTok ធ្វើការរិះគន់យ៉ាងចាស់ដៃទៅលើបរិះម្នាក់ប្រហែលជាប្រិយមិត្តទាំងអស់គ្នាបានស្គាល់ហើយតាមរយៈវីដេអូដែលយើងបានបង្ហាញនៅលើអេក្រង់ទូរស័ព្ទដៃរបស់លោកអ្នកនេះគឺបរិះដែលមានឈ្មោះនៅក្នុង TikTok ឈ្មោះថាពូហុនហើយដែលល្បីល្បាញនៅលើបណ្ដាញសង្គម TikTok ជាយូរណាស់មកហើយហើយក៏មានស្ថានីយ៍ទូរទស្សន៍ជាច្រើននៅក្នុងស្រុកបានហៅគាត់ឡើងលេងកម្មវិធីកំសាន្តផ្សេងៗជាច្រើនផងដែរក៏ប៉ុន្តែអ្វីដែលធ្វើឲ្យមហាជនធ្វើការកោតទោសនិងរិះគន់យ៉ាងចាស់ដៃនោះគឺវីដេអូមួយដែលពូហ៊ុនបានបង្ហោះនៅក្នុង TikTok របស់លោកគឺបង្កជាផលប៉ះពាល់ដល់សង្គមខ្មែរយ៉ាងធ្ងន់ធ្ងរបំផុតជាពិសេសនោះគឺប៉ះពាល់ដល់តម្លៃស្ត្រីខ្មែរតែម្ដងលោកអ្នកនាងប្រិយមិត្តជាទីមេត្រីកាលពីប៉ុន្មានថ្ងៃមុននេះមានគណនី TikTok មួយដែលមានឈ្មោះថាពូហ៊ុនដែលគាត់បានបង្ហោះវីដេអូមួយហើយការនិយាយស្ដីនៅក្នុងវីដេអូនោះគឺគាត់បានប្រើប្រាស់ពាក្យពិបាកស្ដាប់មែនទែនហើយជាពាក្យដែលបង្អាប់តម្លៃស្ត្រីនិងធ្វើឲ្យប៉ះពាល់ដល់សង្គមខ្មែរយើងទាំងមូលផងដែរប៉ុន្មាននាទីក្រោយមកបន្ទាប់ពីបរិមម្នាក់នេះបានបង្ហោះវីដេអូរបស់គាត់ទៅក្នុងបណ្ដាញសង្គម TikTok ហើយនោះក៏មានមហាជនជាច្រើនផ្ទុះការរិះគន់ថាការបង្ហោះបែបនេះគឺប៉ះពាល់ដល់តម្លៃស្ត្រីនិងប៉ះពាល់ដល់សង្គមខ្មែរយើងយ៉ាងធ្ងន់ធ្ងរបំផុតឥឡូវនេះចង់ដឹងថាតើវីដេអូឃ្លីបមួយនោះគឺវាមានអត្ថន័យបែបណាហើយថាតើវាបានប៉ះពាល់ដល់តម្លៃនៃរីខ្មែរក៏ដូចជាសង្គមខ្មែរយើងបែបណានោះឥឡូវនេះយើងនឹងបង្ហាញឃ្លីបវីដេអូមួយនេះជូនប្រិយមិត្តទស្សនាទាំងអស់គ្នាបន្ទាប់មកនឹងធ្វើការពិចារណាថាតើការប្រើពាក្យពេចន៍បែបនេះជាមួយនឹងទង្វើបែបនេះរបស់គាត់ថាតើស័ក្តិសមដែរឬទេហើយថាតើគួរតែឲ្យគាត់សុំទោសជាសាធារណៈឬមួយក៏បែបណា2021កដួយឡើងថ្លៃ2021កដួយឡើងថ្លៃ2021កដួយឡើងថ្លៃធ្វើយ៉ាងម៉េចបានសំចៃមានតែម៉ូតូប្រចាស់មួយទេជីដុកដើរលេងគ្នាបាទលោកអ្នកនាងប្រិយមិត្តជាទីមេត្រីបាទនេះគឺជាវីដេអូឃ្លីបដែលគាត់បានបង្ហោះនៅលើបណ្ដាញសង្គម TikTok ណាប្រិយមិត្តនឹងហើយហើយពេលដែលប្រិយមិត្តមើលឃ្លីបនេះចប់ថាតើប្រិយមិត្តទាំងអស់គ្នាមានអារម្មណ៍បែបណាដែរចំពោះទង្វើរបស់គាត់នេះក៏ប៉ុន្តែពាក្យពេចន៍បែបនេះមិនគួរនិយាយចេញមកទេហើយក៏មិនគួរបង្ហោះជាសាធារណៈឲ្យគេឯងបានដឹងនោះដែរពីព្រោះពាក្យពេចន៍ទាំងអស់នេះស្ដាប់ទៅគឺវាពិបាកនឹងទទួលយកបានហើយអ្វីដែលរឹតតែពិបាកទទួលយកនោះគឺវាប៉ះពាល់ដល់តម្លៃនៃរីខ្មែរជាពិសេសគឺសង្គមខ្មែរយើងទាំងមូលផងដែរហើយក្នុងនាមយើងខ្ញុំជាអ្នកអត្ថាធិប្បាយក៏ដូចជាផ្ដល់ព័ត៌មានទៅកាន់លោកអ្នកគឺយើងមិនហ៊ានអាកាត់ថាវាបែបណានោះទេគឺអាស្រ័យលើការយល់ឃើញរបស់ប្រិយមិត្តទាំងអស់គ្នាតែប៉ុណ្ណោះ